ឈ្លួយនឹងបេនតូសុសឹងតែផ្ដាច់ញាថានឹងផ្ដួលគ្នាមិនអោយផុតទឹកបីដើម្បីមានឱកាសក្រុងនៅខ្សែក្រវ៉ាត់គុណខ្មែរ ក៏បានបង្ហោះសារផ្សព្វផ្សាយរៀងរៀងខ្លួនទៅកាន់ហ្វេនហ្វេនរបស់ខ្លួនថាខ្លួនពេលនេះគឺកំពុងតែមកប្រកួតនៅឯទឹកដីប្រទេសជាណាចក្រកម្ពុជាយើងបងហោះសារជាច្រើនតេតិនតឹងពេលវេលានឹងថ្ងៃប្រកួតបងប្រិយមិត្តនេះគឺជាផលចំណេញមួយរបស់គុនខ្មែរយើងដែលយកកីឡាកររបស់ជប៉ុនមកប្រកួត គឺនិនចាទាំង5នឹងត្រូវជួបជាមួយនឹងរាជសីគុនខ្មែរទាំង5របស់ប្រជាជាណាចក្រកម្ពុជាយើងដែលនឹងប្រកួតនៅថ្ងៃទី21ខែធ្នូវិលៀមម៉ោង8យប់នេះតទៅហើយបងប្អូនប្រិយមិត្តណាឃើញថាកីឡាករនិនចាជប៉ុនទាំង5គ្រាន់តែមកដល់ទឹកដីប្រជាជាណាចក្រកម្ពុជាយើងភ្លាមគឺទទួលបាននូវការអបអរសាទរជាច្រើននឹង កោតសរសើរជាខ្លាំងសម្រាប់ការរៀបចំរបស់គុនខ្មែរយើងហើយពួកគេនៅថ្ងៃថ្លឹងទម្ងន់គឺបានបង្ហោះសារជាច្រើននៅលើបណ្ដាញសង្គម Facebook TikTok លើ Instagram ជាពិសេសនៅលើ Twitter របស់ពួកគេរៀងៗខ្លួនថាគេពេលនេះគឺកំពុងតែស្ថិតនៅក្នុងទឹកដីប្រជាជាណាចក្រកម្ពុជាហើយក៏កំពុងតែ เตรียมประกวดជាមួយនឹងគុនខ្មែរនៅថ្ងៃទី26ខែ12នេះហើយក៏បានដាក់លីងជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ថោនទៅកាន់ហ្វេនហ្វេនសម្រាប់ចូលរួមទស្សនាកម្មវិធីដកកក្រាក់មួយនេះក៏ដូចជាចូលរួមទស្សនាគ្រប់គ្រងខ្លួនគាត់មកប្រគួតនៅទឹកដីប្រទេសជាណាចក្រកម្ពុជាយើងបងប្អូនប្រិយមិត្តនេះហើយគឺជាផលចំណេញខ្លាំងបំផុតនៅពេលដែលយើងយកកីឡាករបរទេស យកមកប្រគួតនៅទឹកដីប្រទេសជាណាចក្រកម្ពុជាយើងគេបានជួយផ្សព្វផ្សាយគុណខ្មែររបស់យើងទៅកាន់ឆាកអន្តរជាតិទៅកាន់ពិភពលោកឲ្យគេបានស្គាល់តាមរយៈការផ្សព្វផ្សាយបែបនេះបងប្អូនប្រិយមិត្តពិតជាកក្រើកពិតជារំជើបរំជួលសម្រាប់កីឡាករជប៉ុនបាទទាំង 5 នាក់ដែលបានមកដល់ទឹកដីប្រទេសជាណាចក្រកម្ពុជាយើងហើយគេបានផុសនៅលើបណ្ដាញ Instagram ជាច្រើនតេតិនតឹងការមកប្រគួតរបស់គេ ចាំមើលថានៅរាត្រីថ្ងៃនេះតើគេអាចយកឈ្នះទៅលើរាជសីហ៍គុនខ្មែរទាំង 5 របស់ប្រទេសជាណាចក្រកម្ពុជាយើងបានដែរឬក៏យ៉ាងណាខណៈដែលកីឡាករជប៉ុននេះបងប្អូនប្រិយមិត្តណាសុទ្ធសឹងតែជាម្ចាស់ខ្សែក្រវ៉ាត់លំដាប់ពិភពលោកដែរជាពិសេសគឺជាខ្សែក្រវ៉ាត់ K1 ដែលនៅប្រទេសជប៉ុនភាគច្រើនគឺការប្រកួតលក្ខណៈ K1 ដណ្ដើមនៅខ្សែក្រវ៉ាត់ ហើយកីឡាករទាំង 5 នេះសុទ្ធសឹងតែជាកីឡាករដែលល្បាញល្បីហើយប្រចាំនៅប្រទេសជប៉ុនជាពិសេសគេក៏ធ្លាប់ប្រកួតនិងប្រឡូកនៅសង្វៀនជាច្រើននៅលើពិភពលោកទាំងប្រទេសចិនទាំងប្រទេសថៃទាំងនៅលើទ្វីបអឺរ៉ុបផងដែរចាំមើលថានៅល្ងាចនេះបងប្អូនកុំភ្លេចជួយ Share នៅវីដេអូព័ត៌មាននេះម្នាក់មួយផង តើកីឡាករជប៉ុនទាំង5អាចឆ្លងកាត់ទប់ទល់ជាមួយនឹងរាជសីហ៍គុនខ្មែររបស់ប្រជាជាណាចក្រកម្ពុជាយើងបានដែរឬក៏យ៉ាងណាខណៈដែលកីឡាកររាជសីហ៍គុនខ្មែរទាំង 5 របស់ប្រជាជាណាចក្រកម្ពុជាយើងបងប្អូនប្រិយមិត្តណាសុទ្ធសឹងតែជាកីឡាករជើងខ្លាំងលំដាប់ជួរមុខរបស់ប្រជាជាណាចក្រកម្ពុជាហើយនៅក្នុងនោះមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់មួយគូទៀតផងខ្សែក្រវ៉ាត់ ទម្ងន់ 72 គីឡូក្រាម ខ្សែក្រវ៉ាត់ IPTC គុនខ្មែរអ៊ីនធឺណាសិនណលរវាងកីឡាករឈឿងល្វីនិងកីឡាករបេនតូរបស់ប្រេស៊ីលហើយបេនតូម្នាក់នេះគេបានបដិញ្ញាហើយថាមកលើកនេះគឺមកដើម្បីយកនៅជ័យជំនះនិងយកខ្សែក្រវ៉ាត់បន្ទាប់ពីគេចាញ់សន្លប់ក្រោមកណ្ដាប់ដៃរបស់កីឡាករធឿនធីរ៉ាកាលពីប្រកួតវើលជុំគុនខ្មែរអេចមែនធូណាមិន បាទបងប្អូននេះគឺជាសមាជិកកីឡាករទាំង19ដែលនឹងត្រូវប្រកួតនៅរាត្រីនេះបងប្អូនណាឃើញថាច្រើនគូមែនទែនអមនៅគូវគ្គពាក់កណ្ដាលដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់រាជសីហ៍គុនខ្មែរហើយមេធីមគុនខ្មែរដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌរបស់យើងនឹងធ្វើការងារធ្ងន់ដែលត្រូវជួបជាមួយនឹងកីឡាករជប៉ុនដែលធ្លាប់ជាដៃគូចាស់របស់ប៊ូខាវបានឆាមែតទៀតផង
khán đã sốc thi hai ca ca có miền ca đi đong khăng mệt tên chỉ muốn nâng cái là co chập pon bạn cái là co chập pon mình đi kỳ tha kê mình khai sốc thi đó bỏ phải đi chia nè chạy cam bộ chia dương nội tì châm nay chạy sốc thi bên có bàn top đại tha chiếc bộ rồi bà cuốt mình đã chụp cho mình nâng cái là co chập pon tì chẳng ní cứ chỉ lương tìm mùi hai để quát chụp cho mình nâng cái là co chập pon chẳng bà hai chia mình tục ao chọc tật nội tì bóng bóng nà pru miên tại bay tật chẳng cứ bà hai chi ai nâng sẩn lập lượn bạc bà bông bây mất ni cứ chia bê bà liêm muối đèl nâng cha chụp bôn tiền pram tàu to tăng chì mùi nâng rưu cho xây côn khám ai tiền pram ôm tàu đòi cụ đồn đam sai cà vát Campuchia chì mùi nâng kỳ la có mô bì Brazil bà kà chà đầm lê chì mùi nâng video bà rơ mê khlay bà bông bây mất cơ sơ mình chập trầm nè rô lòng hóa chì kô cơ sơ mê khăn tạp hết nô công lịch lần nghe ní mong bằng bây dục tớ tư nè miền sai nơ sở thàn ní tu đô tu thôn phòng đài chẳng ca chạy đồng lê cơ xông chạp tớ mê rô kâm hô kê chikô cơ xông khăn tay phê tốt ọc con chả đàn chụp đẹp lìa chụp nên nơ video thamay chi bẩn to tiệt.